Aion Pharma Company គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាសាលាក្រុងភ្នំពេញសម្រាប់បញ្ជូនបាទតុលាការក្រុងភ្នំពេញសម្រាប់បញ្ជូនជនជាតិចិនទាំង3នាក់ទៅឃុំខ្លួននៅពន្ធនាគារពេស៊ីបាទនៅព្រឹកថ្ងៃ29មេសាឆ្នាំ2019បានសម្រាប់ឃុំជនជាតិចិនទាំង3នាក់នៅពន្ធនាគារភ្នំពេញពេស៊ីបាទពាក់ព័ន្ធនឹងការនាំចូលប្រាក់ដោយគ្មានប្រភពច្បាស់លាស់ពីទីក្រុងហុងកុងចូលមកកម្ពុជារីឯវត្ថុតាងប្រាក់ដុល្លារទាំងនោះត្រូវបានបញ្ជូនទៅធនាគារជាតិដើម្បីរក្សាទុកនៅទីនោះបាទយោងតាមរបាយការណ៍អគ្គនាយកដ្ឋានតៅវេសគ្រប់ជូនសម្ដេចកែលហៅសំសម្ដេចក្លោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទប្រតិបត្តិការឃាត់ខ្លួនជនសង្ស័យនិងវត្ថុតាងជាសាច់ប្រាក់នោះបានធ្វើឡើងថ្ងៃ23មេសា2019នៅច្រកទ្វារអាកាសយានដ្ឋានមន្ត្រីជាតិភ្នំពេញក្នុងនោះជនសង្ស័យទី1ឈ្មោះវ៉ាងស៊ីភីងទី2ឈ្មោះវ៉ាងលីចាវនិងឈ្មោះទី3ឈ្មោះសៀងជិនជនសង្ស័យទាំង3គឺជាជនជាតិចិននិងធ្លាប់ធ្វើដំណើរទៅមកប្រទេសកម្ពុជាជាច្រើនលើកលទ្ធផលនៃការសាកសួរបានបង្ហាញថាជនសង្ស័យ2នាក់គឺឈ្មោះវ៉ាងស៊ីភីងនិងវ៉ាងលីចាវពិតជាបានយកសាច់ប្រាក់ចំនួនសរុបបាន350,000បាទបានន័យថា3,520,000 ដុល្លារអាមេរិកចេញពីទីក្រុងហុងកុងមកកាន់ប្រទេសកម្ពុជាដោយអាងថាដើម្បីវិនិយោគលើវិស័យអចលនទ្រព្យនិងសន្តិការគីហើយថាប្រភពនៃសាច់ប្រាក់នេះគឺបានមកពីការឈ្នះលបែងនៅម៉ាកាវខ្ចីបងប្អូននិងខ្លះទៀតមកធ្វើខ្លះទៀតបានពីផលចំណេញក្រុមហ៊ុនប៉ុន្តែសុទ្ធតែគ្មានឯកសារបញ្ជាក់ដោយឡែកជនសង្ស័យម្នាក់ទៀតឈ្មោះសាងជិនបានផ្ដល់ចម្លើយថាខ្លួនគ្រាន់តែជាអ្នកមកទទួលឈ្មោះវ៉ាងជីភីងនិងឈ្មោះវ៉ាងលីជាវតាមការក្រងទុកប៉ុណ្ណោះផ្អែកតាមលទ្ធផលសាកសួរនិងត្រួតពិនិត្យឯកសាររបស់ជនទាំង3រូបខាងលើអគ្គនាយកដ្ឋានសន្និដ្ឋានថាជនសង្ស័យឈ្មោះវ៉ាងជីភីងនិងឈ្មោះវ៉ាងលីជាវពិតជាបាននាំសាច់ប្រាក់ជាង3,500,000 ដុល្លារមកនោះចូលមកប្រទេសកម្ពុជាដោយគ្មានប្រភពហិរញ្ញវត្ថុច្បាស់លាស់ដែលសង្ស័យថាជាការសម្អាតប្រាក់ប្រកបមែនចំណែកឈ្មោះសៀងជៀនក៏សង្ស័យជាប់ពន្ធពាក់ព័ន្ធនឹងករណីនេះដែរបាទអញ្ចឹងក្នុងនោះក៏មន្ត្រីអន្តោប្រវេសន៍គាត់អ្នកចាត់ការតាមកិច្ចការនេះហើយនឹងបញ្ជូនខ្លួនទៅតុលាការដើម្បីធ្វើការតាមច្បាប់អញ្ចឹងយើងដឹងហើយប្រទេសមានច្បាប់បាទក្រមគ្រួសារមានវិន័យការនាំចូលសាច់ប្រាក់ពិតជាបានមកប៉ុន្តែត្រូវមានលក្ខណៈត្រឹមត្រូវច្បាប់តាមច្បាប់បង្ហាញលក្ខតល័យកផ្សេងផ្សេងណានៃផ្លូវច្បាប់ថាក្រុមហ៊ុនចំណេញបានមួយខែប៉ុណ្ណេះក្រុមហ៊ុនឈ្មោះអីហើយលុយហ្នឹងបានចេញក្រុមហ៊ុនហ្នឹងមែនយ៉ាងម៉េចបាទអញ្ចឹងហេតុអីបានមិនផ្ញើវេតាមធនាគារមិនទេបាទគេមាននេះស្របច្បាប់គេបាទអូខេ